ស្វាគមន៍មកកាន់ Channel JNJ Review ថ្ងៃនេះ admin នាំយករឿងមួយដែលមានចំណងជើងថាចំណងខ្សែការពារបិសាចរឿងនេះជារឿងបែបចិត្តសាស្ត្រអបិយជំនឿភ័យរន្ធត់ដែលនិយាយពីម្ដាយដែលមានកូនប្រុសពីរនាក់នាងជឿជាក់ថាពិភពលោកនេះត្រូវបានសម្លាប់ដោយសារបិសាចហើយមានតែគ្រួសាររបស់នាងប៉ុណ្ណោះដែលនៅរស់ប្រសិនបើបិសាចបានប៉ះពួកគេពួកគេក៏នឹងក្លាយទៅជាបិសាចដែរផ្ទះគឺជាជម្រករបស់ពួកគេតែមួយគត់ដែលការពារពួកគេហើយរាល់ពេលដែលពួកគេចាក់ចេញពីផ្ទះដើម្បីស្វែងរកអាហារពួកគេតែងតែចងខ្សែពួរជុំវិញខ្លួនដើម្បីពង្រីកអំណាចការការពាររបស់ផ្ទះដោយសារភាពបរិសុទ្ធនៃផ្ទះធ្វើឲ្យពួកគេមានសុវត្ថិភាពដែលអាចការពារពីបិសាចបានតែកូនរបស់គាត់ម្នាក់ក្នុងចំណោមនោះសង្ស័យទៅលើម្ដាយរបស់ខ្លួនថាជាមនុស្សដែលមានបញ្ហាសតិឬមានជំងឺផ្លូវចិត្តជាជាងអ្នកការពារពួកគេគេបានចាប់ផ្ដើមសង្ស័យថាតើអ្វីដែលម៉ាក់គេបានប្រាប់ពួកគេគឺជាការពិតឬអត់បន្ទាប់ពីមានរឿងជាច្រើនពេលពួកគេចេញទៅខាងក្រៅដោយមិនបានចងខ្លួនជាមួយខ្សែហើយគ្មានអ្វីកើតឡើងជាមួយពួកគេទេដែលគេជឿថាពិភពនេះមិនមែនមានតែពួកគេទេដែលនៅរស់ចង់ដឹងថាតើបិសាចជាអ្វីតើពិភពនេះពិតជាមានតែពួកគេតែ3នាក់មែនអត់តោះតាមដានការសម្រាយរឿងទាំងអស់គ្នាតែមុននឹងចូលសាច់រឿង admin សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានជួយចុច Subscribe និងរូបកណ្ដឹងឲ្យ admin ប្រសិនបើបងប្អូនមិនទាន់បានចុចទេសូមបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងឲ្យ admin ម្នាក់មួយផង admin នឹងព្យាយាមរករឿងថ្មីថ្មីនិងល្អមើលដើម្បីសម្រាយជូនបងប្អូនទស្សនាកម្សាន្តជាច្រើនទៀតចុច Subscribe ហើយនៅបើចុចហើយតោះតាមដានរឿងយើងទាំងអស់គ្នាតែយើងក៏លេចឃើញថារូបថតដែលសែមបានថតបែរជាជាប់ដៃបិសាចកាន់ស្មារបស់គេម្ដាយរបស់ពួកគេបានបង្ហាញពីភាពភ័យខ្លាចដែលឪពុកម្ដាយទាំងអស់មានគឺការពារកូនពីភាពអាក្រក់នៃពិភពលោកទោះបីយ៉ាងណាការការពារកូនគឺចាប់ផ្ដើមពីសេចក្តីស្រឡាញ់ប៉ុន្តែភាពភ័យខ្លាចនិងរបួសផ្លូវចិត្តរបស់គាត់បានធ្វើឲ្យការបំពេញតួនាទីជាម្ដាយនឹងប្រែក្លាយជាគ្រោះថ្នាក់ទៅវិញការមើលឃើញរបស់ម្ដាយពួកគេអាចបណ្ដាលមកពីទុក្ខសោកនិងការបាត់បង់មនុស្សកាលពីអតីតកាលនាងបានប្រាប់កូនៗថានាងបានសម្លាប់ឪពុកម្ដាយនិងឪពុករបស់ពួកគេទោះតែបិសាចបានប៉ះពាល់ពួកគេទាំងនោះប៉ុន្តែគ្មានអ្វីបញ្ជាក់ថាការស្លាប់នោះកើតឡើងពិតឬគ្រាន់តែជារឿងប្រឌិតដើម្បីឲ្យកូនរបស់នាងជឿនិងភ័យខ្លាចចុងក្រោយសាច់រឿងបង្ហាញថាភាពភ័យខ្លាចនិងការវិវត្តនៃអំពើអាក្រក់អាចបន្តតាមម្ដាយរបស់ពួកគេម្ដាយរបស់ពួកគេនិងឪពុកម្ដាយរបស់នាងសុទ្ធតែមានចេតនាល្អក្នុងការរក្សាការពារកូនប៉ុន្តែការសង្ស័យនិងរបួសផ្លូវចិត្តបានបន្តកាត់តាមជំនាន់និងធ្វើឲ្យកូនរបស់នាងធ្លាក់ក្នុងស្ថានភាពដូចគ្នាហើយអាចនឹងមានបញ្ហាផ្លូវចិត្តដូចជានាងដែរណូឡែនបានប្រឈមមុខនឹងអំពើអាក្រក់ក្នុងរូបរាងជាម៉ាក់ដែលដូចជាសត្វពស់ហើយក៏បានរលាយបាត់ទៅបិសាចដែលស្ថិតក្នុងចិត្តណូឡែនក៏បានរលាយបាត់ដែរតើបិសាចពិតជាមានមែនទេដោយសារសែមបានថតរូបខ្លួនឯងនៅចុងបញ្ចប់នៃសាច់រឿងដែលបង្ហាញពីដៃមួយនៅលើស្មារបស់គេដោយសារយើងគឺជាទស្សនិកជនឃើញរូបថតនោះតាមភ្នែករបស់យើងវាធ្វើឲ្យយើងគិតថាសែមពិតជាត្រូវបានប៉ះពាល់ដោយអំណាចអាក្រក់អ្វីមួយដោយសារវាជារឿងបែបចិត្តសាស្ត្រវាតែងតែបញ្ចប់ទៅដោយទុកឲ្យអ្នកមើលងាយឆ្ងល់សាច់រឿងរបស់យើងក៏ដល់ទីបញ្